សួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំកំពុងតែនៅក្នុងចំការម្ទេសផ្លោកនៅក្នុងភូមិកំពង់អូឃុំកំពង់អូស្រុកជលគិរីខេត្តកំពង់ឆ្នាំងហើយចំការម្ទេសផ្លោកនេះគឺជារបស់បងប្អូនវិជាកសិករដែលរស់នៅក្នុងតំបន់នេះហើយគាត់បានប្រឡូកក្នុងរបរដាំដុះម្ទេសផ្លោកនេះគឺរយៈពេល25ឆ្នាំហើយគាត់មិនត្រឹមតែដាំដុះម្ទេសផ្លោកនេះទេគឺគាត់បានកែច្នៃម្ទេសផ្លោកនេះធ្វើទៅជាម្ទេសក្រៀមផងដែរនៅក្នុងចំការនេះបងប្អូនដែលសាខ្ញុំមកនេះវាយើងចង់រដូវហើយបងប្អូនអាដាំរដូវហ្នឹងមកជួខែ3ហ៎បងប្អូនមកជួខែ3គឺពេញផ្លែខ្លាំងហើយទេយើងខ្ញុំមកចុងរដូវហើយនៅតែផ្លែច្រើនបន្តិចប៉ុន្តែគ្រាន់តែថាដងដើមវាសើស្អាតបងប្អូនដូចសារតបញ្ហាវាក្តៅខ្លាំងនេះបងប្អូនហ្នឹងហើយឆ្នាំនេះក្តៅខ្លាំងមែនទេហើយដោយសារវាមានកូនរដូវប្រាំងមួយទៀតអញ្ចឹងក្តៅកាន់តែខ្លាំងហើយនេះទិដ្ឋភាពនៅក្នុងចំការបងប្អូនវាមិនសើស្អាតប៉ុន្មានទេក៏ប៉ុន្តែអ្វីដែលយើងឃើញហ្នឹងគឺផ្លែនេះបងប្អូនផ្លែច្រើនមែនទេហើយម្ចាស់ចការថានេះផ្លែចុងដៃណាបងប្អូនចុងដៃផ្លែប៉ុណ្ណឹងជាសង្ឃមអាដើមដៃទៀតដើមដៃម្ចាស់ចការថាពេលដែលវាទុំគឺមើលអត់ឃើញដើមទេសុទ្ធតែផ្លែតែម្ដងបងប្អូនចុះបងប្អូនឃើញក្រហមនោះសុទ្ធតែផ្លែទុំទាំងអស់ណាហើយនោះតលេគេដាំដុះនៅអមមាត់តលេតែម្ដងហើយខ្ញុំបានសំភារម្ចាស់ចំការហើយបងប្អូនបងផ្ទះនេះបងប្អូនចាំមើលវីដេអូពេញនៅក្នុងកម្មវិធីនំចេញនៅនឹងកន្លែងដែលយើងផ្សាយនៅលើpage MS Economic ហើយនិង page Business Cambodia ហើយខ្ញុំនឹងប្រាប់ទូទាស់ពីបបិសោតនៅក្នុងការដាំដុះប្រទេសនេះម្ចាស់ចំការគាត់និយាយថាគាត់បានដាំដុះប្រទេសនេះគឺរយៈពេល25ឆ្នាំហើយតាំងពីជំនាន់ឪពុកម្ដាយរបស់គាត់រហូតមកដល់ឥឡូវនេះហើយគាត់បាននិយាយថាប្រទេសនេះប្រសិនបើយើងចេះថែទាំវាបងប្អូនយើងចេះថែទាំវាយើងដឹងអំពីតម្រូវការរបស់វាគឺយើងអាចរកចំណូលបានច្រើនគាត់ថាមហតាប្រទេសនេះគឺចំណាយដើមទុនខ្ទង់ប្រមាណតពីបើគិតទាំងកម្មករគឺចន្លោះពី8ទៅ9លានទាំងថ្លៃប្រេងទាំងថ្លៃអីតែក្នុងមួយអាទិត្យគឺបេះម្ដងហើយមួយអាទិត្យគឺបានចន្លោះពី2ទៅ3តោនអញ្ចឹងបងប្អូនគិតមើល2ទៅ3តោនហាមួយគីឡូវា2500អញ្ចឹងគាត់ថាបេះត្រឹមតើ3ទៅ4លើកឬក៏5លើកគឺអាចប្រមូលផលបានហើយអញ្ចឹងមានថាបេះត្រឹមតើរយៈពេលពេញមួយខែគឺអាចរួចដើមហើយអញ្ចឹងនៅសល់ខានប៉ុន្មានគឺយើងអាចទទួលបានផលចំណេញប៉ុន្តែគាត់បញ្ជាក់ថាតើតែអ្នកដែរបកែថែបកែថែហ្នឹងមិនទាល់តែមានទឹកគ្រប់គ្រាន់ឬគាត់មានប្រព័ន្ធទឹកអញ្ចឹងស្រាប់ព្រោះថាប្រទេសហ្នឹងគឺវាទៀមទីឲ្យយើងស្រោចស្រពទឹកវាឲ្យបានច្រើនពីតែការទឹកច្រើនហើយនឹងធ្វើស្មៅហើយនឹងពាក់ព័ន្ធជាមួយនឹងការដាក់ជីដាក់អីផ្សេងផ្សេងទៀតអញ្ចឹងទើបធ្វើឲ្យប្រទេសហ្នឹងវាបានទិន្នផលខ្ពស់បែបអញ្ចឹងទៅនេះបងប្អូនឃើញទេផ្លែលាំងក្រហមពេញដើមហើយនេះចុងដៃផងហ្នឹងហើយចុងដៃផងវាប៉ុណ្្នឹងជឿសង្ឃឹមថាដាំដៃទៀតដែលគាត់ថាបច្ចុប្បន្នគឺគាត់បេះបានត្រឹមតែមួយថ្ងៃត្រឹមតែ3-400គីឡូទេ200គីឡូ3-400គីឡូទៅពីមុនគឺមួយថ្ងៃ2ទៅអសំទោសមួយទឹក2ទៅ3តោនអញ្ចឹងអាចថានេះគឺជារបរដ៏ល្អមួយហើយមួយវិញទៀតគឺ
វាអត់ចេះហូដលេត្រង់ថាប្រសិនបើបងប្អូនលក់ស្រស់បានតម្លៃទាបបងប្អូនអាចធ្វើទៅជាម្ទេសឆ្អើរតែម្ទេសឆ្អើរទាមទារឲ្យយើងនោះចេះបច្ចេកទេសនៅក្នុងការធ្វើវាដែរយើងត្រូវដឹងថាគេត្រូវដាក់អំបិលនៅក្នុងទំហំប៉ុន្មានគេត្រូវហាលរយៈពេលប៉ុន្មានថ្ងៃទៅវាបានផ្លែល្អវាបានម្ទេសនឹងក្រហមល្អអញ្ចឹងណាបងប្អូនផ្លែច្រើនមែនទែនសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះ